អីខ្ញុំសូមចាប់តាមកម្មវិធីខ្ញុំសូមជំរាបសួរលោកពូខ្ញុំសូមជំរាបសួរលោកយោតាអំពុមីនិងបងប្អូនសម្រាប់ថ្ងៃនេះការទទួលធម្មទានពីលោកពូគឺខែ3ហើយថ្ងៃសុក្រថ្ងៃទី1ខែ3ឆ្នាំ2024ខែ3គឺថាឡើងមួយឆ្នាំជាងឯណាចាំមើលកម្មរៀបចំធ្លាក់ចប់របៀបម៉េចចាំមើលទៅតាមសភាពវិញ្ញាណថ្ងៃនេះខ្ញុំចង់លើកជាការលេងសើចមួយទេប៉ុន្តែលេងសើចហ្នឹងគឺខ្ញុំចង់បញ្ញាក់រឿងអីថាសភាពដែលនិយាយលេងមែនប៉ុន្តែជាការគិតយល់បានយើងស្គាល់លោកពូស្គាល់លោកពូហ្នឹងចំពោះវិញ្ញាណដែលបានយល់ធោះហើយគឺពូគាត់ស្គាល់ហើយប៉ុន្តែអ្វីដែលចង់បញ្ជាក់គឺបញ្ជាក់ណាតអ្នកដែលមិនទាន់យល់ទេពីព្រោះខ្ញុំចេះតែឆ្ងល់លោកពូថាតើតើស្ដាប់ធោះឲ្យយល់បានស្គាល់លោកពូហើយទៅពាក្យហ្នឹងពាក្យហ្នឹងពូនិយាយដែរដែរធ្វើអីមិនទៅខ្លាចតែគេអត់ដឹងមែនគឺថាមានអ្នកអត់ស្គាល់ហ្នឹងឯងគឺថានៅវិញ្ញាណដែលដែលត្រឹមថ្នាក់សិលអត់យល់ពីកម្មអត់មានអត់តមានសតិអត់តមានអារម្មណ៍សិបគិតថាពិភពលោកនឹងកាត់ពីកម្មនិយាយមកកាលហើយទៅពាក្យហ្នឹងគឺពួកនៅអារម្មណ៍យល់អ្នកដែលយល់ធាត់ទេហើយទៅគឺពាក្យអសិក្ខបុគ្គលអីតោះតអ្នកយល់ទេបានមានអារម្មណ៍មានសតិរឿងហ្នឹងដល់ពេលអញ្ចឹងទៅមិនត្រូវសួរថានិយាយប្រាប់តែម្ដងពីរដងបានហើយមកគឺនិយាយប្រាប់ច្រើនដងចេតនាអីក្នុងរឿងហ្នឹងដល់ពេលអញ្ចឹងអ្នកស្ដាប់គិតយល់ថាម៉េចដល់ពេលខ្ញុំលើករឿងនេះមាញ់បងគន្ធាប្រាប់ថាអីកុំចាប់អារម្មណ៍យូរពេកដល់ពេលអញ្ចឹងទៅខ្ញុំថាអត់អីទេថ្ងៃណាខ្ញុំមានលំហអារម្មណ៍ខ្ញុំយូរប៉ុន្តែពីផែនដីទៀតគឺថាមិនស៊ីម៉ោងលពូទេដល់ពេលក្នុងរឿងហ្នឹងបានខ្ញុំចង់បញ្ជាក់បងប្អូនថាស្ដាប់ពូដូចគ្នាណាវិញ្ញាណគឺពូឲ្យច្រើនណាស់គ្រាប់នៃអារម្មណ៍យល់ប៉ុន្តែពេលដែលវិញ្ញាណមួយមួយឃើញទទួលបានពីលពូឃើញខុសៗគ្នាអត់សភាពលក្ខណៈយើងសម្គាល់អញ្ចឹងទី1ត្បូងគេថាអួយស្ដាប់ពូហើយគឺភ្លុកណាតែអត់ទេអារម្មណ៍អញអាហ្នឹងសភាពលក្ខណៈទី1ដល់ពេលទី2ទៀតអានេះដែរវាអត់ជល់ថាវាអត់ឆ្ងល់គេឥឡូវពូមានប្រសាសន៍ខ្លាំងថ្ងៃហើយតែខ្ញុំឆ្ងល់ថាពេលដែលស្ដាប់លពូទៅឆ្លិចហៅអីថាតតិចគឺថាបើប៉ិតដាក់ចាក់សមូបាតវិញគឺថាមករង្វង់មូលទាំងអស់ហ្នឹងអាកន្លែងណាមានក្បាលគឺពូចោះក្បាលឲ្យកន្លែងណាដល់ពេលយើងភញោយើងស្ដាប់ទៅគឺថាកន្លែងគិតគឺវេទនាឡើងទៅគិតហើយទៅពូចោះប្រឡោះហ្នឹងចូលចោះប្រឡោះហ្នឹងហើយពីប៉ិតដាក់ចាក់សមូបាតហ្នឹងគឺថានិយាយច្រើនមកណាប៉ុន្តែវិញ្ញាណនៅមិនចង់យល់ហ ôi បានថាអានេះឡប់នោះគឺចង់និយាយថាបើបានស្ដាប់ក្បាលមីក្រូចង់និយាយថាឡប់គឺថាអវង្សរោរយលានផែនដីគឺច្បាស់ថាអ្នកនឹងរងទុកទោសហើយគឺសភាពចឹងណាដល់ពេលអញ្ចឹងចង់បញ្ជាក់ទៅបងវិញថាបញ្ហាទេគឺថាថ្ងៃណាខ្ញុំមានអារម្មណ៍យល់ខ្ញុំនិយាយថ្ងៃណាអត់មានគឺថាអាកាសធាតុប្រែប្រួលថ្ងៃនេះគឺតាក់ទងនឹងចំណាប់អារម្មណ៍ខ្ញុំចង់បញ្ជាក់ខ្ញុំលើកតាមពិតពី3ថ្ងៃមុនលោកពូមានប្រសាសន៍លោកពូចង់រំលឹកតាក់ទងនឹងសភាពលក្ខណៈសម្គាល់វិញ្ញាណសម្បយុទ្ធវិគិតរបៀបម៉េចប៉ុន្តែអាសម្បយុទ្ធនឹងសមាសង្កបៈខ្សោយដល់ពេលអញ្ចឹងទៅពូចង់ពយលឆ្លិចឲ្យបានអារម្មណ៍យល់តាក់ទងនឹងវិញ្ញាណសម្បយុទ្ធនឹងគិតយល់ពីសភាពវិញ្ញាណវិបយុទ្ធរបៀបម៉េចប៉ុន្តែកន្លែងហ្នឹងដូចមានអារម្មណ៍ថាលពូនៅជាពេកកន្លែងហ្នឹងគេស្ដាប់
ខ្ញុំថានឹងយកចាប់ចលោដែរអញ្ចឹងកន្លែងហ្នឹងខាងនេះខ្ញុំចង់បញ្ជាក់ជូនលោកពូដល់ពេលរឿងបន្តភាសាផ្សេងគ្នាភាសាផ្សេងគ្នាខ្ញុំចង់លើកពីសំណួរដែលបងប្អូនមកសួរខ្ញុំអើលោកបងប្អូនសំណួរមកសួរខ្ញុំអូសភាពលក្ខណៈដែលខ្ញុំសង្កល់ថាសភាពដែលពូបរៀនកោណាគឺថ្មិចគឺគិតមែនណាគិតប៉ុន្តែអារម្មណ៍យល់ដល់ពេលអញ្ចឹងទៅគឺប្របាកហ្នឹងគឺសភាពលក្ខណៈមានសំណួរពីរសំណួរទី1បងមួយក៏សួរខ្ញុំថាវិញ្ញាណណាវាលេងហ្គេមនៅកងទុកទីម៉ានខ្ញុំស្ដាប់គាត់ខ្ញុំកៀងពីរថ្ងៃខ្ញុំថាបងខ្ញុំមានអារម្មណ៍ថាខ្ញុំស្ដាប់សំណួរបងហ្នឹងខ្ញុំអត់យល់សំណួរខ្ញុំភ្លេចនិយាយថាខ្ញុំពីរថ្ងៃសំណួរហ្នឹងខ្ញុំអត់ឆ្លើយទេខ្ញុំហៅថាឆ្លើយអត់ចេញទេប៉ុន្តែក៏មិនទាន់គិតយល់ថាអីសំណួរហ្នឹងមានអញ្ចឹងដែរវិញ្ញាណលេងនៅកងទុកទីលេងហ្គេមនៅកងទុកទីម៉ានបើមានសំណួរហ្នឹងភ្លាមខ្ញុំធ្លាប់គិតយល់គឺថានៅក្នុងបរិច្ចសមុបាទលោកពូមានប្រសាសន៍ថាវិញ្ញាណកម្លាំងសភាពលក្ខណៈរបស់កម្លាំងព្រោះវិញ្ញាណគឺជាកម្លាំងសុទ្ធណាពីសង្ខារៈមកវិញ្ញាណដល់ពេលវាមកលោកីនៅកន្លែងណាខ្ញុំសម្គាល់លោកពូខ្ញុំស្ដាប់ពូខ្ញុំយល់គឺសម្គាល់ថាវាមកលោកីគឺកន្លែងនាមរូបដល់ពេលវិញ្ញាណនៅកងទុកវិញ្ញាណវាមកលេងហ្គេមនៅកងទុកទីម៉ានខ្ញុំពីរថ្ងៃដល់ពេលតើតាល្ងាចឡើងខ្ញុំអង្គុយទៅពាក្យហ្នឹងគឺពូមានប្រសាសន៍ថាលេងវិញ្ញាណវាមកលេងហ្គេមតាមិនគាត់សួរខ្ញុំខុសទេហើយគាត់មិនចេះតាមិនចេះតាចេះតែឆ្ងល់ឆ្ងល់ទេដំបូងខ្ញុំចេះថាអីចេះតែឆ្ងល់ឆ្ងល់ទេខ្ញុំអូខ្ញុំគិតចឹងតែខ្ញុំភាំងខ្លួនឯងតាមប៉ិតពាក្យហ្នឹងគឺលពូមានប្រសាសន៍គឺលពូមានប្រសាសន៍ថាវិញ្ញាណវាលេងហ្គេមនៅកងទុកអាកន្លែងវេទនានោះភាសាវេទនាឡើងតែគិតហើយទៅភាសាវេទនាពេលទៅនេះឲ្យតណ្ហាវាឡើងតែគិតហើយលពូមានប្រសាសន៍ថាវាលេងហ្គេមនៅកន្លែងហ្នឹងឯងអូកន្លែងហ្នឹងខ្ញុំយល់ហើយដល់ពេលអញ្ចឹងបានឃើញស្ដាប់ទៅអ្នកស្ដាប់ពូដឹងលំហអារម្មណ៍គាត់យល់ថាម៉េចឯហ្នឹងសំនួរគាត់សួរខ្ញុំអាហ្នឹងគឺពេលគាត់សួរសំនួរហ្នឹងមកភាសាខ្ញុំស្មានថាចេះតែប្រកាសសំនួរទេខ្ញុំស្ដាប់ពូដូចមិនចំសោះអូតាមពិតខ្ញុំភ័យខ្លួនឯងទេដល់ពេលកន្លែងហ្នឹងឲ្យតែបងសាងគាត់សួរថាអញវាលោតទៅកន្លែងកងទុកទីម៉ានដល់កន្លែងហ្នឹងធ្លាប់គិតគឺដឹងអញគឺកន្លែងវេទនាអំបីសួរលពូក៏ដឹងដែរអញ្ចឹងដល់ពេលអាកន្លែងកងបរិច្ចសមុបាទអូយថាលពូឆ្លើយច្រើនណាអាកន្លែងហ្នឹងមួយអញ្ចឹងសំណួរដល់ពេលទី2ថ្ងៃហ្នឹងមានសំណួរទី2សួរបងខ្សែអារម្មណ៍នឹងខ្សែវិញ្ញាណខុសគ្នារបៀបម៉េចអើយថាកន្លែងហ្នឹងចាំខ្ញុំនាំពាក្យទៅវត្តណាទី1លពូកាត់កងឲ្យថាលពូគួរឆ្លើយមិនឆ្លើយប៉ុន្តែទី2ថាគិតថាភាសាភ្លាមណាខ្ញុំគិតថាសំណួរហ្នឹងត្រូវគិតអត់ដល់ពេលទី2បើសំណួរហ្នឹងត្រូវគិតហើយទៅយើងអត់យល់សភាពហ្នឹងទេស្ទងខ្លួនយើងគឺមានអារម្មណ៍ថាយើងអត់ទាន់យល់ច្បាស់ណាអញ្ចឹងហើយបានខ្ញុំថាសំណួរខ្លះស្មានតែពូឆ្លើយមិនចេញដល់ពេលទៅពូឆ្លើយចេញភ្លឹបអូយអស់ចាស់ខ្លាំងដល់ពេលកន្លែងហ្នឹងខ្ញុំគ្រាន់តែដឹងថាពេលដែលលពូញុំពីប៉ះដែរជាពីបដិជ្ជសមុបាទណាគឺថាវិញ្ញាណនឹងកំពុងអវល់ឯនេះកំពុងតាមតពូនេះដល់ពេលកន្លែងហ្នឹងខ្ញុំគ្រាន់សំគាល់ថាពេលដែលបងប្អូនយើងសួរទី1មិនគាត់ចេះតែសួរទៀតគាត់គិតហើយប៉ុន្តែវិញ្ញាណជាយើងទេមិនដឹងចិត្តអ្នកសួរហ្នឹងណាយើងស្ទងអត់ដឹងថាកន្លែងហ្នឹងត្រូវឆ្លៅកន្លែងណាកាត់កងឲ្យគាត់ប៉ុណ្ណាអឺផាសនេះថាស្ទងចិត្តគេប្រតិកម្មមកត្រឹមមកត្រៃតែយើងក៏ដូចលពូទេហើយកន្លែងហ្នឹងខ្ញុំសំគាល់ទី2ដោយលពូថាពេលដែលមានព
េលដែលពាក្យអីមួយវាមានសភាពលក្ខណៈដោយពូមានភាសាថាសធាហើយនឹងជឿពាក្យហ្នឹងវាមានសភាពលក្ខណៈខុសគ្នាដោយលពូសម្គាល់ថាតុកតូពេលដែលគេនិយាយពីវត្ថុមួយគេសម្គាល់ពីសភាពលក្ខណៈអញ្ចឹងបើរបស់មួយហ្នឹងវាប្រើដូចគ្នាគេអត់អាចញែកពាក្យពីរហ្នឹងទេវាត្រូវតែមានសភាពលក្ខណៈខុសគ្នាហើយអញ្ចឹងខ្ញុំឃើញវិញ្ញាណជាខ្ញុំពេលស្ដាប់លពូគ្រាន់តែខ្ញុំស្ដាប់ថាខ្ញុំស្ដាប់ឃើញចាស់ណាជឿនឹងសធាពូភ្លាមមកពូអត់ឆ្លើយថាជឿមានន័យថាម៉េចសធាមានន័យថាម៉េចទេពូដូចថាពូវែកផ្លូវសិនណាពូវែកអារម្មណ៍យើងថាគ្រាន់តែគេនិយាយពីសភាពពាក្យពីរហ្នឹងវាមានសភាពលក្ខណៈមិនខុសគ្នាហើយពូវែកប្រឡោះយើងហើយបានពូចូលបញ្យល់អាសភាពជឿហ្នឹងមានសភាពលក្ខណៈរបៀបម៉េចអាសធាមានលក្ខណៈរបៀបម៉េចដូចពូវែកវិញ្ញាណយើងឲ្យស្រួលក្នុងវិញ្ញាណខ្ញុំស្ដាប់ទៅគឺអញ្ចឹងដល់ពេលបងប្អូនយើងសួរថាខ្សែអារម្មណ៍នឹងខ្សែវិញ្ញាណខ្ញុំមានចម្លើយក្នុងចិត្តខ្ញុំប៉ុន្តែខ្ញុំអត់ដឹងចម្លើយហ្នឹងខ្ញុំគិតថាត្រូវដោយពូបងមណ្ឌលថាកុំឲ្យវិញ្ញាណឡប់ដឹងខំមិនដឹងថាខុសត្រូវមិនដឹងថាឆ្លើយឲ្យចិត្តឆ្លើយជាមួយគេឈួតអញ្ចឹងគឺយើងគិតថាត្រូវប៉ុន្តែបើការគិតយើងវាខុសចាំផ្ទៀងផ្ទាត់មួយលោកពូទៅមិនមែនឆ្លើយថាខ្ញុំមិនដឹងខុសក៏មិនដឹងត្រូវក៏មិនដឹងអញ្ចឹងបើខំក៏មិនដឹងត្រូវក៏មិនដឹងឃើញអារម្មណ៍ផ្សេងឯងអញ្ចឹងឆ្លើយប្រាប់គេទៅឯងមានតែឡប់គឺខ្ញុំយល់ពាក្យហ្នឹងថាខ្ញុំគិតថាការគិតខ្ញុំស្មានគិតថាត្រូវប៉ុន្តែលុះពេលកុំយកការគិតខ្ញុំណាគេថាតែផ្ទៀងផ្ទាត់មួយលពូទៅប៉ុន្តែសំណួរខ្លះអត់ដល់លពូអញ្ចឹងណាដល់ពេលអញ្ចឹងគ្រាន់តែខ្ញុំចង់បញ្ជាក់ពីពាក្យដែលបងប្អូនយើងស្ដាប់លពូហ្នឹងហើយខ្ញុំដឹងថាលពូថាវិញ្ញាណនោះវានៅខ្សែវិញ្ញាណប៉ុន្តែអារម្មណ៍វានៅវេទនានោះដល់ពេលអញ្ចឹងគាត់និយាយខ្សែវិញ្ញាណខ្សែអារម្មណ៍វាខុសគ្នារបៀបម៉េចអើយល្អណាស់ខ្ញុំបកជូនលពូហើយអញ្ចឹងស្រោមមកវិញចំពោះចំណាប់អារម្មណ៍ថ្ងៃហ្នឹងខ្ញុំគ្រាន់តែលើកពីភាសាដែលបងប្អូនយើងសួរគឺពួកគាត់ចាប់ផ្ដើមឆ្លេចពីបដិចសមុបាទហើយទៅដល់ពេលទី2ទៀតគឺលពូនៅជពាក់សនុអញ្ចឹងថ្ងៃហ្នឹងខ្ញុំមិនមានអីទេខ្ញុំមានតែប៉ុណ្្នឹងខ្ញុំសូមជូនទៅលពូសូមគួរមួយគិតពីសភាពចិត្តរបស់មនុស្សទូទៅសួរថាបើអ្នកคล้ายទៅជាព្រះអរហន្តតើអ្នកព្រមទេងក់ក្បាលបានតើអ្នកព្រមទេស្ទុំទៅរកសភាពចិត្តរបស់បុគ្គលម្នាក់ៗលើលោកមើលគាត់នឹងសួរថាអរហន្តនឹងយ៉ាងម៉េចទៅគឺថាចិញ្ចាកងទុកបញ្ចប់ជាតិកំណើតគឺតែមួយជាតិចុងក្រោយទេអរហន្តនិព្វានលែងមានជាតិកំណើតតទៅទៀតហើយតើគាត់ព្រមទេចិញ្ចាកងទុកតើគាត់ព្រមទេមួយជាតិនឹងចប់ហ่ะចិញ្ចាកងទុកតើគាត់ព្រមទេលាក់លើភ្លាមលាក់លើភ្លាមហេដូចចង់ទៅឯងហេដូចចង់ចេះចង់ជាប់គិតចិត្តយើងគិតពីសភាពចិត្តយើងហើយស្ទង់ចិត្តអ្នករតីក្នុងលោកសាសអីក៏ដោយអាមេរិកក៏ដោយអូស្ត្រាលីក៏ដោយអាណាក៏ដោយអ្នកវិទ្យាសាស្ត្រក៏ដោយអ្នកកាន់ព្រះពុទ្ធសាសនាក៏ដោយអ្នកជឿក៏ដោយអ្នកមិនជឿក៏ដោយសួរគាត់មើលថាបើតែមួយចិត្តហ្នឹងងាប់ទៅសូន្យហ្មងតើគាត់ព្រមណា
អត់ដឹងថាយ៉ាងម៉េចទេចិត្តក្រោយហ្នឹងប៉ុន្តែបើសួរគាត់អញ្ចឹងសឹងថា 99.99% អត់ព្រមអត់ព្រមចាក់ចេញទេប៉ុន្តែសម្រាប់ចិត្តពូគឺអត់មានជាប់ចម្ពាក់អីលោកីនឹងមិនតិចទេអត់បន្តិចសោះពេលពូគិតពណ៌ត្រូវអរិយសច្ចៈទី1គិតដឹងថាពិភពលោកទៅទេពូស្រក់ទឹកភ្នែកហើយនឹងមិនមែនតែក្នុងជាតិហ្នឹងទេណាពូពណ៌ត្រូវអរិយសច្ចៈទី1ហ្នឹងតាំងពីជាតិកំណើតមុនច្រើនមកហើយប៉ុន្តែពេលពូគិតយល់ពីពិភពលោកទៅទេណាពូស្រក់ទឹកភ្នែកហ្មងពូគិតថាតើពីណាអ្នកដាក់ទុនកម្មពូឲ្យនៅជាព្រំរក្សាលោកអត់អាចទៅបានហ្នឹងពូនៅក្នុងចិត្តថាចាំជួបព្រះពុទ្ធពូសួររឿងហ្នឹងដល់ព្រះពុទ្ធបន្តិចហេតុអ្វីបានជាព្រំរក្សាលោកនៅជាព្រំអនាគាមិនអាចចាក់ចេញទៅជាព្រះអរហន្តបានពូនឹកគិតក្នុងចិត្តថាបើអញចាក់ចេញតើវាយ៉ាងម៉េចដល់ពេលអញសួរចិត្តខ្លួនអញទៅអញថាអញចាក់ចេញមិនកើតទេអញអាណិតមិនគេគឺម៉ែអញបើតបទៅបងប្អូនដែលនៅក្បែរខ្លួនដល់អាចិញវានិយាយថាខ្ញុំនៅជាមួយបងខ្ញុំឃើញតែបងឲ្យគេអញ្ចឹងខ្ញុំនៅជួយដើម្បីឲ្យបងបានឲ្យគេឬពាក្យវាអញ្ចឹងភ្លាមពូដឹងភ្លាមថាចិត្តរបស់ក្រុមព្រំរសារលោកគឺចិត្តអញ្ចឹងចិត្តចង់ឲ្យគេនឹងឲ្យគេដឹងឲ្យគេអីនឹងអញ្ចឹងពូគិតថាតាមបើពូគេឲ្យទៅជាអរហន្តណាពូព្រមទៅអត់ពូគិតថាអត់ទៅទេពូគិតថាអត់ទៅទេប៉ុន្តែពូគិតថាទៅឬមិនទៅវាត្រូវទុកឲ្យពូសម្រាប់ចិត្តវាមិនមែនជាលក្ខខណ្ឌដែលកម្មរៀបចំមកថាឲ្យពូនៅជាព្រំរក្សាលោកអញ្ចឹងទេវាអយុត្តិធម៌ចំពោះពូពូដេកគិតទៅនឹងពូយំពូសក់ទឹកភ្នែកពូគ្មានអ្វីជាប់ចម្ពាក់នឹងលោកីទៅទេទេពូអត់ជាប់ចម្ពាក់សោះដល់ពេលពូគិតទៅពូនៅក្នុងចិត្តថាបើពូប្រមូលម៉ែពូបានប្រមូលប្អូនទាំងអស់ទៅអរហន្តបានគេទាំងអស់គ្នាព្រមទៅអរហន្តជាមួយនឹងពូពូថាពូទៅសូមបីតែសัตว์ល្ងឹតល្ងងនៅពេញផែនដីក៏ពូគិតថាទៅតាមនិស័យរបស់សัตว์ចាស់អត់ដឹងថាម៉េចពូច្អែតច្អន់ពូអត់មានជាប់ចម្ពាក់នៅក្នុងលោកីបន្តិចសោះអញ្ចឹងដែលគេចោទពូថាពូចង់បានមុខពូធឿនយោបាយចង់បាននេះបាននោះវាអត់ត្រូវចិត្តពូសុំបីតែបន្តិចគឺអរិយសច្ចៈទី1ហ្នឹងពូពាល់ត្រូវខ្លាំងណាស់ជីវិតអត់ន័យលោកីតទេគ្មានន័យខ្លឹមសារអីទាំងអស់ហើយនឹងអ្វីដែលពូគិតឃើញហ្នឹងក្នុងចិត្តហ្នឹងណាគឺពូដឹងអារម្មណ៍ហ្នឹងអារម្មណ៍ហ្នឹងគឺពូគិតឃើញចិត្តណាណាច្រើនមកហើយបានជាពូកាត់ក្នុងកំណើតហ្នឹងមកគឺថាអត់ដាល់ពលអារម្មណ៍យល់របស់ពូវាចាំគ្រប់ជាតិនៅក្នុងអារម្មណ៍របស់
របស់ពូប៉ុន្តែពូទៅតែបានគិតឃើញអំពីលោកកេតតេនឹងកាលពីប្រហែល2-3ឆ្នាំមុនណាពូយល់ធន់ណាពូគិតឃើញលោកកេតតេពូដេកយំ3ថ្ងៃពូមានអារម្មណ៍ថាវាជាទុនកម្មធំណាស់សម្រាប់ពូដែលមិនអាចទៅជាព្រះអរហន្តបានគេគ្រប់គ្នាដែលទៅជាព្រះអរហន្តគេទៅព្រិចអស់លីងហើយនៅតែពូអត់បានទៅហើយពូនឹកឃើញថាបើអត់បានទៅគឺជាការសម្រេចចិត្តអត់បានទៅដោយសារពូគឺវាខុសគ្នាពីលក្ខខណ្ឌរបស់កម្មដែលវារៀបចំឲ្យពូត្រូវនៅត្មងពូថាពពុតនៅគាត់មកជាងពូទៅបានទៅផុតដល់ពីពូទៅអត់ផុតប៉ុន្តែពូគិតទាំងចិត្តទៀតថាបើគេឲ្យពូទៅតើពូព្រមទៅអត់ពូថាពូអត់ទៅទេប៉ុន្តែនំជាការជ្រើសរើសរបស់ពូមិនមែនជាការដាក់ទណ្ឌកម្មរបស់កម្មរៀបចំឲ្យមានព្រមនសាលោកនៅអញ្ចឹងទេអានំគឺថាវាជាទណ្ឌកម្មសម្រាប់ពូហ่ะដល់ពេលពូគិតឃើញទៅនឹងពូដេកយំ3ថ្ងៃពូបបាក់ប្រាប់គេពីអារម្មណ៍យល់ឲ្យគេពាល់ត្រូវអាចិត្តនោះគេគិតមិនឃើញគេពាល់មិនត្រូវគេមិនដឹងថាពូយំព្រោះអីគេអត់ដឹងពូចេញពីបន្ទប់ដេកមកថាបាយពូមិនស៊ីផងស៊ីតឡង3ដុំ4ដុំមួយថ្ងៃឃើញរបស់របរទាំងអស់ក្នុងលោកីពូលេបបញ្ចូល3ថ្ងៃរាងកាយពូឡើងស្រកគីឡូនៅសល់ប្រហែលជា73មិនដឹង74មកកណ្ដុងស្គមមែនតើគឺពូពាល់ទៅអរិយសច្ចៈទី1ជាលក្ខខណ្ឌដាច់ណាស់ដើម្បីឲ្យវិញ្ញាណវិលត្រមាក់ដើម្បីឲ្យវិញ្ញាណខ្លាចជាវិញ្ញាណសុទ្ធស្អាតអត់មានលេឡំជាមួយអារម្មណ៍អញមួយខណៈសោះជាឧបេក្ខាបារមីរបស់ព្រំរសាលោកមានន័យថាពាល់ទៅអរិយសច្ចៈមិនមែនតែក្នុងកំណត់ចិត្តនឹងទេយល់ទេប៉ុន្តែដើម្បីបំភ្លឺធម៌ដែលជាការត្រាស់ដឹងរបស់ពុទ្ធបានវាទាល់តែពលត្រូវអរិយសច្ចៈកម្រិតពូនោះបានភ្លឺបាននំបានឧបេក្ខាបារមីឆ្នាក់ព្រំរសាលោកអញ្ចឹងពូចង់អូសតម្រុយហ្នឹងឲ្យមនុស្សទាំងអស់គ្នាហ្នឹងបានយល់អំពីលោកីហ្នឹងទៅទេយ៉ាងម៉េចឲ្យក្នុងការយល់របស់អ្នកឲ្យគិតឃើញលោកីតទេអរិយសច្ចៈទី1ជាលក្ខណ្ឌដាច់ណាត់ដែលធ្វើឲ្យវិញ្ញាណវិលត្រមាក់មានពីណាដែរនិយាយអាខ្ជាក៏ដោយអានិកវ័នក៏ដោយទៅអង្គុយថ្មិចទៅអង្គុយថ្មិចអានិកវ័នងួនការអង្គុយថ្មិចអង្គុយថ្មិចអាខ្ជាលោកសង្ឃទាំងអស់ហ្នឹងអរិយសច្ចៈទី1អរិយសច្ចៈ4រាប់ហេះគ្រាន់តែរាប់1 2 3 4ចឹងប៉ុន្តែអត់ដឹងថាធោះមួយមួយហ្នឹងអរិយសច្ចៈមួយមួយទុកសម្រាប់អីដោយថាអរិយសច្ចៈទី1ជាធោះដែលត្រូវកំណត់ដឹងដោយការគិតយល់ហ៎ជាធោះដែលត្រូវកំណត់ដឹងដោយការគិតយល់ដាច់ខាតជាលក្ខណ្ឌដាច់ខាតហើយអខ្ជាមិននិយាយហ៎លោកសង្ឃមិននិយាយហ៎អានិកវ័នមិននិយាយហ៎តើទេនេះសបញ្ជាក់ឲ្យឃើញថាវាគ្មានយល់ធោះទេ
ដើម្បីឲ្យវិញ្ញាណវិលត្រូវមាក់បានដើម្បីឲ្យវិញ្ញាណទៅជាវិញ្ញាណសុទ្ធគុំច្រឡំថាខ្លួនឯងជាសត្វវិញ្ញាណជាវិញ្ញាណសុទ្ធថាសុទ្ធស្អាតបានលុត្រាតលក្ខណ្ឌហ្នឹងអរិយសច្ចៈទី1ហ្នឹងគឺការគិតឃើញថាពិភពលោកទេហ្នឹងសំខាន់ណាស់យល់ទេប៉ុន្តែគិតឃើញកម្រិតណាអាហ្នឹងវិស័យវិស័យសងលើយើងទៅប៉ុន្តែយ៉ាងតិចបំផុតក៏គិតឃើញដែរយល់ទេពូគិតឃើញទៅពូពាល់ត្រូវខ្លាំងពិភពលោកទេហ្នឹងរហូតដល់ពូដេកយំ3ថ្ងៃពូគិតឃើញថាបើពូទៅម៉ែពូចុះប្អូនពូមកកណោទៀតហ្នឹងវាស្បឹងណាម៉ែពូចង់ជួយមនុស្សណាស់តែគាត់ជួយបានអត់គាត់ធ្វើអ្នកបំភ្លឺធំបានអត់តែមិនរួចទេអញ្ចឹងមានតែបឹងកូនហ្នឹងហើយអញ្ចឹងចុះឡើងចុះឡើងលើផែនដីហ្នឹងដើម្បីមកផ្ដល់កំណើតឲ្យកូនគឺថាគាត់មានអារម្មណ៍ចង់ជួយមនុស្សខ្លាំងណាស់ជាបេសកកម្មរបស់គាត់ដែលមកបង្កើតកូនឲ្យកូនហ្នឹងមកបំភ្លឺធំឬឲ្យកូនមកធ្វើសច្ចៈគឺមកទៅទៅមកហើយពូមើលឃើញជីងមើលឃើញអីឃើញបងប្អូននៅក្បែរហ្នឹងគឺថាសភាពលក្ខណៈរបស់ចិត្តវាគឺបើគ្មានការងារដែលពូកំពុងតែធ្វើរាល់ថ្ងៃហ្នឹងឲ្យវាធ្វើទេវាអត់ដឹងមានការងារធ្វើទេបើពូទៅអរហន្តបាត់តើវាធ្វើអីមិនវង្វេងងាប់ខ្លួនឯងចង់ធ្វើអ្នកបំភ្លឺធ្វើវាមិនកើតសមត្ថភាពវាទៅមិនដល់ហើយវាពឹងលើបងបងតបាត់ហើយគិតមើលសួរទឹកភ្នែកមកទៅក៏មិនកើតនៅក៏មិនកើតលះហេងលះហាមលះលោលហើយយំមើយំ3ថ្ងៃយល់ទេស៊ីតត្រឡូងឃើញត្រឡូងឃើញរបស់របរសម្រាប់ស៊ីនឹងឃើញតទេសុទ្ធភូតសុទ្ធអត់ចង់ដាក់ក្នុងពោះបំវាក់ជូអាច់ខ្ជិលយល់ទេវាសុទ្ធតែរបស់ប្រឆោតប៉ុន្តែពណ៌ត្រូវបឆោតមែនប៉ុនពណ៌ត្រូវហ្គេមមែនប៉ុនក្តៅក្តៅមែនតែនឈឺឈឺមែនតែនអាត្រង់នឹងដែលពូចង់ឲ្យក្មួយគិតយល់អញ្ចឹងពូអោកតម្រុយឲ្យក្មួយគិតយល់បន្តិចឲ្យឃើញថាលោកកៃថាទេមុនដំបូងវិញ្ញាណយល់សពយល់ហើយវិញ្ញាណយល់សពវាហាក់បីដូចជាក្មួយគិតវាហាក់បីដូចជាក្មួយឯងដេកយល់សពឃើញក្មួយឯងដេកយល់សពឃើញក្មួយឯងដេកអានោះភាសាដល់ពេលភាសាហើយវិញ្ញាណនឹងភាសាជាវេទនាក្មួយឯងយល់សពទៀតប៉ិនយល់សពឃើញក្មួយឯងភ្ញាក់ប៉ិនយល់សពទេយល់ទេយល់សពឃើញខ្លួនឯងភ្ញាក់ហើយយល់ទេប៉ិនយល់សពទេមិនភ្ញាក់មែនតែនទេយល់ទេមុនដំបូងយល់សពឃើញខ្លួនឯងដេកយល់សពយល់ទេវិញ្ញាណអានោះវិញ្ញាណដល់ពេលវិញ្ញាណដឹងជារំឡើងគឺវិញ្ញាណភ្ញាក់ហើយវាប្រៀបដូចជាយល់សពឃើញខ្លួនឯងភ្ញាក់ហើយឃើញខ្លួនឯងភ្ញាក់ពីយល់សពប៉ុន្តែក្នុងយល់សពទេយល់ទេដល់ពេលបានស្ដាប់ធម៌យល់ដឹងលោកីតទេមានន័យថាអានឹងភ្ញាក់អាមានន័យថាក្នុងយល់សពហ្នឹងយើងដឹងថាយើងយល់សពទេហ៎អានឹងដឹងមួយជាន់ទៀតយល់ទេដឹងយល់សពដឹងថាយល់សពទេហើយដល់ពេលយើងទៅអរហន្ត
គឺយើងភ្ញាក់ពីយោសបហ្មងងើបចុះពីលើខែទៅដើរដើរទៅភ្ញាក់ឡើងភ្ញាក់មែនតើមិនភ្ញាក់ក្នុងការគិតទេអានោះភ្ញាក់ក្នុងការគិតណាអាដឹងខ្លួនឯងថាយោសបនោះគិតឃើញថាយោសបទេលោកកែនឹងលោកយោសបទេប៉ុន្តែវាអត់ភ្ញាក់ទេយល់ទេដោយពូហ្នឹងហ្នឹងមាននៅអាណិតប្អូននៅអាណិតម៉ែណិតអីមិនតាន់ទៅទេដឹងខ្លួនឯងយល់សពទេយល់ទេប៉ុន្តែដល់ពេលងើបចេញពីដីទៅតែងើបចេញពីដីទៅគឺអរហន្តណាអត់អាចមកវិញបានទេណាទៅទៅរហូតណាតែយើងងើបពីងើបដាច់ពីយល់សពទៅងើបហើយយល់ទេអាត្រង់ហ្នឹងបើក្មួយឯងក្មួយឯងគិតឃើញមើលលោកីមានអីត្រូវជាប់ជាប់ដែរហ៎បើយល់សពទាំងអស់អត់មានត្រូវចុះវគ្គទេពូគិតឃើញអឺតាទេមុនដំបូងវិញ្ញាណយោសពមានតែថាយោសពឃើញខ្លួនឯងយោសពឃើញខ្លួនឯងកំពុងតែដេកយល់ទេហើយបន្ទាប់មកទៀតយោសពឃើញខ្លួនឯងញាក់ដើរលេងអូភ្ញាក់គឺវិញ្ញាណដឹងភាសានោះជាវេទនាវេទនារំកើតបានណាវាដឹងជារំគឺមានតែថាវាភ្ញាក់ហើយប៉ុន្តែភ្ញាក់ក្នុងយោសពទេមានន័យថាវាអត់ដឹងថានឹងយល់សពទេយល់ដល់ស្រាប់ធរយល់ផ្លូវអារម្មណ៍ត្រូវភញាក់ម្សាទៀតយល់ភញាក់ម្ដងណែភញាក់មែនតើភញាក់ដឹងភញាក់គិតដឹងថាខ្លួនឯងដេកយល់សពទេប៉ុន្តែភញាក់មែនតើភញាក់ក្នុងយល់សពទេប៉ុន្តែភញាក់ណាអត់មានវិញដូចអង្កលលើកទី2អង្កលលើកទី2នោះវិញ្ញាណវាយល់សពឃើញវាភញាក់បានយល់សពដែរយល់ទេដល់ពេលលើកទី3បានសពធោះបានសពធោះយល់អានឹងភញាក់ភញាក់មែនតើណានោះបើណាភញាក់ក្នុងយល់សពទេដឹងថាយើងយល់សពទេយល់ទេដល់ពេលទៅអរហន្តតទេបានភញាក់ឡើងយល់សពតទេអញ្ចឹងបានទៅអរហន្តតទេហ្នឹងហើយអ្នកទៅមុនណាគេចាថាម៉េចក៏មិនណៅម៉េចក៏ណៅណែមកទៅទេមកទៅទេគ្មានទេគ្មានទេគ្មានទេអញ្ចឹងបានពូនិយាយថាសួរមនុស្សគ្រប់គ្នាមើលកំពុងយល់សពនេះតែរហន្តទៅអត់លេឡាពពុតប្រាប់ថាម៉េចពពុតប្រាប់ថាកុំស្មានតាងូក្បាលបានទៅមួយថ្ងៃចាក់100លំពេងចាក់100ឆ្នាំមើលបានទៅបានតែរហន្តបានឲ្យគេចាក់ទៅវេទនាចំណងទៀតទៅមិនបានទេរួចប្រើរួចប្រើទៅមកទៅមកនោះវេទនាណាស់មិនអរហន្តនោះងូក្បាលបានហើយលេងព្រមទៅទៀតចំយល់ទេចាក់មួយថ្ងៃ100លំពេងចាក់100ឆ្នាំឲ្យតែបានទៅរហន្តទៅយល់ទេកុំធ្វើឯងណាសួរទៅរហន្តព្រមងូក្បាលទេយល់មនុស្សងាយសួរតែរហន្តនេះអត់ទេទីទៅធ្វើបុណ្យប្រាថ្នារហន្តប្រាថ្នានិពានដាក់ដល់ឋាននិពានហងគាត់ស្មានតែនិពាននោះមានស្អីមួយដែរគាត់ទៅបាននៅអង្គុយឋាននិពាននោះអង្គុយទៅចែកគ្នាស៊ីមលូស៊ីស្លានោះមិនដឹងថានិពាននោះគឺភញាក់ពីយោសំនោះដល់ពេលអ្នកភញាក់ពីយោសំគឺមកជាតិចុងក្រោយអស់ហ្នឹងដល់ពេលអញ្ចឹងគេហៅលោកកុត្រចិត្តណាចេះតែប្រាប់យើងថាភញាក់មកតើផុតទៅឲ្យយើងមិនព្រមហើយខ្ញុំមិនព្រមព្រោះខ្ញុំមូលហេតុមានមូលហេតុខ្ញុំមិនទៅព្រោះ
ម៉ែខ្ញុំមិនទាន់ទៅអាជីងមិនទាន់ទៅបងប្អូនមកកណោទៀតមិនទាន់ទៅខ្ញុំទៅវាមិនកើតទៅផុតពីយល់សពទៅខ្ញុំដឹងខ្ញុំដឹងថានឹងជាការយល់សពទេទៅជាពីយល់សពទៅស្រួលហើយបើងើបពីដេកទៅមិនស្រួលវារវល់ហើយនឹងរឿងយល់សពហ្នឹងយល់ហើយប៉ុន្តែខ្ញុំគិតដឹងហ្មងទៅវាមិនកើតព្រោះម៉ែនៅព្រោះប្អូននៅយល់ហើយក្នុងវាវត្តសង្សារហ្នឹងមានមនុស្សដែលយើងជាប់ជំពាក់ទៅអត់បានយល់ហើយបន្ទាប់ទៅទៀតគឺសត្វលោកហ្នឹងវាញ៉ៃញ៉ៃពេកអញ្ចឹងបានខ្ញុំប្រើពាក្យថាអាមិនដឹងមិនដឹងទោះតែងាប់មិនដឹងទោះតែងាប់ហើយអាដឹងនេះដឹងចង់ងាប់យល់ទេគឺសពសពថ្ងៃហ្នឹងអញដឹងពេកហ្នឹងបានអាចទ្រាំមិនបានអញចិត្តទៅប្រាប់ហ្នឹងណាហើយអាមិនដឹងនោះជាពិរោធកិច្ចរហូតឯងទៅដាស់វាសិនណាវាខ្លាចឯងទៅចង់បានប្រយោជន៍អីពីវាហើយវាអត់ត្រូវបន្តិចសោះថាប្រភពនៃហ្គេមហ្នឹងគឺលេងអញ្ចឹងគឺថាមកពីតណ្ហាតណ្ហាបានជាប្រភពនៃហ្គេមសัตว์វាមិនចង់ទៅវាតណ្ហាវាសុបាយយល់ទេវាយល់សពវាសុបាយហើយតណ្ហាជាប្រភពនៃលេងហ្គេមហ្នឹងជាប្រភពនៃវាមិនចង់ទៅនោះយល់ទេព្រោះតែវាមិនចង់ទៅនឹងឯងក៏មានការងារធ្វើឯងក៏ទៅមិនរួចទៀតដោយសារតណ្ហារបស់វាតាក់ទងមកដល់ឯងនេះឯងតអត់តណ្ហាផងនេះយល់ទេមានន័យថាតណ្ហាជាប្រភពនៃហ្គេមទាំងមូលយល់ទេហ្គេមលោកីហ្នឹងគឺថាដោយសារតណ្ហាជាប្រភពនៃហ្គេមអាអ្នកយកកម្មវិធីហ្គេមមកលក់ដំងដៃហ៎វាយកមកថាខ្ញុំមានកម្មវិធីហ្គេមមួយល្អយល់ទេគឺថាតណ្ហាជាប្រភពនៃហ្គេមហ្នឹងតែមានតណ្ហាគឺហ្គេមហ្នឹងលេងទៅតនាការកើតហ៎តណ្ហាគឺទុកហើយសុកទុករុញចេញសុកទាញចូលហើយអញមើលមានសអព្រោះមានខ្មៅមានល្អព្រោះមានអកហើយវាអញញ៉ៃញ៉ៃពេកហ្នឹងបានអញនៅដែរនៅព្រាបឯងហើយវាលប់ច្រើនពេកហ្នឹងហ្គេមហ្នឹងវាលេងអត់ឈប់វាមានវាគូអញ្ចឹងយល់ក្នុងលោកមានអញ្ចឹងហើយគិតមើលឃើញអញ្ចឹងតែហើយមិនគិតហើយរស់ស៊ីហើយងាប់រស់ស៊ីនឹងស៊ីងាប់អាកូនហៅមកបញ្យល់ធោះអត់យល់ទេអត់ប្រឹងទេអើនៅទៅបើភ្លឺអញ្ចឹងទៅនរក់ទៅផិតមកវិញទៅនរក់ទៅផិតអាទៅនរក់ក្តៅអាមកវិញភ្លេចអស់ហើយទៅវិញទៀតទៅមកប្រពុតថាបើគេចាក់100លំពេងចាក់100ឆ្នាំឈឺប៉ុណ្ណាប៉ុន្តែហែងទៅនរក់ទៅផិតទៅមកបាក់ចឹងទៀតយល់ទេបើគេចាក់100លំពេងចាក់100ឆ្នាំបានទៅនៅពៀនទៅយល់ទេព្រោះហែងទៅនរក់ទៅផិតហ្នឹងវាទៅមកហងៃមនុស្សដឹងនិយាយថាម៉េចហ្មងឥឡូវគាត់ទៅសួរវាងាប់ហើយទៅណាទៀតសួរអាទាំងអស់អាស្ដាប់ធំយល់ងាប់ហើយទៅណាទៀតទៅសួរវាទៅនេះប៉ាអីកំឡុងនេះសួរទៅណាងាប់ហើយទៅណាឆឹងហើយអញ្ចឹងឯងផងឲ្យគេទៅតាមខ្លួនឯងផងឲ្យគេមកផងឲ្យកូនណាកុំស្ដាប់ធោះឯហ្នឹងមកតាមអញឯងរស់ស៊ីណាលប់តាមគាត់ហ្នឹងអាគាត់លប់សិនងាប់ហើយទៅណាសួរអាសាំងលេងសួរមីកាផារីសួរទាំងអស់
សួរអានិកវ័នសួរអីសួរទាំងអស់ទៅងាប់ហើយទៅណាសួរបុត្រវងសួរអីសួរសានុជាងាប់ហើយទៅណាអត់ដឹងអត់ដឹងអត់គេទៅតាមបើភ្លើអញ្ចឹងណាគេដឹងគេមិនហៅឯងឲ្យមកតាមណាគេគាន់តែបយលឯងយកទៅគិតមើលងាប់ហើយទៅណាអីក៏ភ្លើភ្លើម៉េក្បាលមានមួយគេដែរគិតយល់យល់ហេះដល់ងងហ៎វាសំលិចទឹកងាប់ហើយជាមងាប់ហើយចាំពាក្យអញលិចទឹកងាប់ហើយអត់រួចខ្លួនទេហើយតែស្ដាប់ធម៌មិនយល់រួចខ្លួនទេយល់ហេះហើយចាំពាក្យអញទៅកុំជឿគ្រាន់តែចាំពាក្យអញទុកទៅហើយដល់ពេលលិចទឹកមកដល់តាំងតិចទៀតនឹងលិចមកដល់ហើយចាំមើលទៅហើយចាំមើលតែចាំពាក្យអញផងថាហ្នឹងហើយរឿងក្បាលអញហៅមិនមែនឲ្យមកជឿអញណាគាត់តែឲ្យមកស្ដាប់ហើយគិតទៅឲ្យដឹងថាលោកកៃនឹងហ្គេមទេយូសបទេអានេះមិនពិតទេអាណាថាលោកកៃនឹងពិតឡប់អ่ะយល់ទេអញក៏មានលុយដូចហែងណាមានលុយជាងហែងផងហែងមានលុយលៀនអញមានលុយលៀនហើយអញមិនក៏ថាមិនពិតនៅតែថាមិនពិតមិនពិតមិនពិតព្រោះវាមិនពិតមែនលងងងគេសួរអញសួរហើយគ្រប់គ្នាអាសាំងលេងកផារីឥឡូវសួរអាលីភីមកកណ្ដោងាប់ហើយទៅណាងាប់ហើយទៅណាអត់ដឹងទៅណាផងអត់ដឹងទៅណាអត់ធ្វើតាមហើយណែមកធ្វើនយោបាយវិញមកធ្វើអីវិញអីគូចេះម៉ែចប់ហើយវគ្គនយោបាយនោះយល់ទេវគ្គហ្គេមវគ្គហ្គេមអាវគ្គធ្វើនយោបាយនឹងចប់ហើយអញជាព្រំរសាលោកជាអ្នកមានបុណ្យមកបំភ្លឺមេរៀនប្រពុតពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គតាអញធ្វើដូចហែងអញដឹងថាទឹកលិចលោកអ្នកយល់ធោះបានកិច្ចរួចពីទឹកលិចលោកហ្នឹងហ្គេមយល់ទេដល់ពេលអញ្ចឹងអញហៅកូនមកបំរុងឲ្យហើយមកស្ដាប់ធោះយល់ឲ្យហើយអញមិនមែនភ្លើទេអញមិនមែនដូចអ្នកដឹកនាំគណៈបកផ្សេងនោះទេដើរដើរតើគិតក្បាលជាងពឹងទឹកលិចលោកមកប្រកាច់ងាប់ហ្នឹងហើយមើលទឹកលិចលោកថាតលតែស្ដាប់ធម៌យល់បានសមាទដ្ឋិបានគិតរួចពីទឹកលិចលោកហើយសមាទដ្ឋិឯងសំផងស្ដាប់បាន10ថ្ងៃ20ថ្ងៃមួយឆ្នាំមួយឆ្នាំមនុស្សម្នាក់ថាយល់ចុះហើយចុះគ្រប់គ្នាទៀតនោះមកមុនមកក្រោយញ៉ៃញ៉ៃកម្មវាគិតតែម៉េចវាទៅតទុកពេលឲ្យសំរុំអាទុកពេល2ឆ្នាំហ្នឹងសំរុំហីអញថាលិចទឹកខែ8ឥឡូវចិត្តខែ8យូរខែ2ខែ3ដល់ខែ8វិញ2ឆ្នាំជាពេលវេលាសំរុំដែលកម្មទុកឲ្យឯងហើយឯងម៉េចហើយប្រមាទប្រពុតថាប្រមាទជាធន់នាំទៅរកសេចក្តីវិនាសយល់ទេគ្រាន់តែស្ដាប់ឲ្យយល់ដើម្បីជួយខ្លួនឯងហើយព្រមស្ដាប់ងាប់ឲ្យស្លាប់ទៅមកម្ដងណាអញមកបំភ្លឺមេរៀនប្រពុតម្ដងណាក៏ជួបតែអារឿងអញ្ចឹងចាំមើលឲ្យទៅទឹកលិចហ្នឹងអាយាយយាយចាំមើលយាយយាយនោះអញភ្លឺណាស់អញមានលុយប្រពន្ធហ្នឹងដែរអញចេះធ្វើនយោបាយហើយអញនិយាយមិនជាន់ពាក្យផងតើបញ្ញាអញប៉ុណ្ណាហើយអញនៅថាទឹកលិចលោកទឹកលិចលោកមិនក៏មិនឆ្ងល់มันឆ្ងល់ថាខំវាសនាឆ្លាតនិយាយប៉ាកែបុកហេតុបុកផលប៉ាកែយ៉ាងហ្នឹងហើយហេតុអ្វីបានមើលឃើញនេះនេះគោកស្ញាញ់នេះដល់គេដែរមិនអញថាទឹកលិចតិញងាប់
ុំមិនស្ដាប់ទៅស្ដាប់ហេតុផលទៅឲ្យយល់តិចងប់ទៅដល់ពេលងប់តាំងអាបណ្ឌិតឃើញទុកមិនទាន់ដល់យោបល់គិតទុកពីចម្ងាយលុះដល់ទុកនោះមកដល់កាយមុខនៅប្រព្រឹត្តអត្តស្លុតយល់ទេកម្មវាលេងអញ្ចឹងវាទុកពេលឲ្យយើងត្រឹមត្រូវវាមិនលិចទឹកមកហែងទិញទូកឯណាបើហែងទិញទូកទុកតែ2ថ្ងៃ3ថ្ងៃហែងបានណាអញភ្លើអញថាទឹកលិចលោកតែអត់បានសមាទិដ្ឋិងាប់ហែងគិតមើលហែងឆ្ងល់ទេអីទឹកលិចលោកវាត្រូវទិញទូកវាត្រូវឡើងលើកំពូលភ្នំហេតុអីបានអញថាសមាទិដ្ឋិមិនបានបានរស់ហើយអញប្រឹងចង់ងាប់តាំងពីថ្ងៃនោះមកអញថាទឹកលិចលោកខែ8ឥឡូវចិត្តខែ8វិញហើយចិត្ត2ឆ្នាំហើយអញស្រេចស្រេចចិត្តងប់បើយល់ធម៌រាល់ថ្ងៃយល់ហើយហើយអញកូនក៏គ្មានប្រពន្ធក៏គ្មានម៉ែឪក៏គ្មានហើយមើលសភាពអ្នកមិនបុណ្យម៉ែហើយមើលមិនយល់ទៀតហើយចង់មើលភ្នែកអីវិញ្ញាណអត់មានភ្នែកទេណាដឹកដល់ការគិតយល់យល់ហើយហើយគឺជាវិញ្ញាណវិញ្ញាណអត់មានភ្នែកទេវិញ្ញាណដឹកដល់ការគិតយល់អាភ្លើតែអ្នកមានបនទៅហួសយល់អ្នកមានបនមករែងយកសត្វមានសិលសត្វដែលមានសិលគឺសត្វដែលមានទ្វាមនោចេះគិតហេតុផលពេលនិយាយគឺត្រូវមានហេតុផលគំពីអ្វីដែលខ្លួនសន្និដ្ឋានអូហែងចោតគេកូនកំងគេថាអូមិននងយកប្រដៃគេទេអត់មានផតាងហែងចោតគេអញ្ចឹងមានសិលហ៎អ្នកមានបនមករែងយកសត្វមានសិលផោះតាងហើយសិលអឺផោះហេតុផលហ្នឹងផោះតាងហើយយល់ទេគឺហេតុផលលើផោះតាងទៀតណាឧបមាថាប្លង់ដីប្លង់ដីជាផោះតាងបញ្ជាក់ថ្ងៃម្ចាស់ដីហ្នឹងប៉ិនណាប្លង់ដីគេធ្វើបានណាយល់ទេវាប្រឡំរបស់គេហ្នឹងវាលួចធ្វើប្លង់ហ្នឹងយល់ទេអាផោះតាងហ្នឹងហេតុផលវាបកកាយជាងផោះតាងទៀតយល់ទេហេតុផលអូហែងទឹមមកនៅប្រហែលឆ្នាំនឹងសោះហើយយាយនោះគាត់នៅរាប់ឆ្នាំហើយហើយអត់មានផ្លង់រឹងហើយគិតមើលផោះតាងនេះផោះតាងនេះផោះតាងខ្លាំងខ្លាយយល់ទេហេតុផលហេតុផលនឹងហើយមនុស្សនិយាយហេតុផលនឹងហើយអាហេតុផលនឹងហើយផោះតាងផោះតាងហើយហើយចោតអញថាអញអួតថាអញអួតថាព្រមរក្សាលោកអួតថាអ្នកខ្លួនឯងផ្សាយធေါ်អ្នកមានបុណ្យហើយចោតគេទាំងងងហើយមានផោះតាងឯងហើយមានហេតុផលឯងដែលបញ្ជាក់ថាអញអួតអញនិយាយមែនតើណាយល់ទេអញនិយាយមែនតើអញនិយាយមុននឹងអញថាអញព្រមរសារលោកអញសត្វទៅឲ្យហេតុផលចេះហើយសាប់ធေါ်យល់ឯងសាប់ធေါ်យល់ទៅហើយដឹងថាអញព្រមរសារលោកអត់ឯងយល់ទេអញនឹងអញប្រាប់ហេតុផលសាប់គ្រប់អស់ហើយហើយចោះហែងវិញហើយបដិសេធថាអញអួតហើយថាអញអួតហើយអស់ហេតុផលមកហេតុផលធប់ជាងផតាំងទៀតណាយល់ទេអញ្ចឹងកាអញនៅសាលាច្បាប់នោះអញថាណែស្ដាប់មើលតើនេះសំឡេងពូលុយនេះដល់ពេលទាំងអស់គ្នារដ្ឋមន្ត្រីមានតែស្ដាប់តាមពិតអាខ្សែទាំងអត់មានប៉ុណ្ណឹងនេះជាហេតុផលជាហេតុផលដែលបញ្ជាក់ថាអ្នកឯងបាននិយាយបានបាននែឯងមិនចាក់កសែតនេះប៉ិនកសែតនឹងមានមកវិញណាតើទេណាអញមិនបានថតទេណាយល់ទេ
នេះជាហេតុផលបញ្ជាក់ថាអ្នកឯងបាននិយាយមិនបានអ្នកឯងមិនហ៊ានចាក់យល់ហើយណែអញថាអញថតបានសលេងនេះឯងចាក់ទៅកណ្ដាលបងយល់ហើយសររដ្ឋមន្ត្រីមកកណ្ដោអញថាចាក់ទៅសំឡេងពូលុយគាត់និយាយច្បាស់ថាគាត់បានហ្វ្រូតហ្វ្រូតមានន័យថាគាត់ទៅសញ្ញេលើសញ្ញេបិចក្រហមលើកដាស់លើកដាស់ដែលកូនសិស្សប្រឡងហ្នឹងអាសញ្ញេក្រហមហើយគឺដឹងថាមិនជាប់ទេក្មួយពូលុយគាត់និយាយអញ្ចឹងហើយដល់ពេលហើយទៅទៅជួបរដ្ឋមន្ត្រីជួបអីមកវងគាត់ថាគាត់អត់និយាយទេអញថាពូលុយខ្ញុំអញដាក់កូនញ៉េទូទៅអញថាពូលុយខ្ញុំមិនចង់ថតសម្លេងពូទេប៉ិនខ្ញុំដឹងថាពូគេគម្រាមមហែងឲ្យពូមិននិយាយហើយអញ្ចឹងខ្ញុំថតអានឹងទុកឲ្យហើយឥឡូវពូចាក់សម្លេងនឹងទៅទាំងអស់គ្នាសុកអានអីមកកណោ9នាក់រដ្ឋមន្ត្រីនៅពេញហ្នឹងហើយអញដាក់ខ្សែនឹងនៅហ្នឹងហើយថាទៅអើចាក់ឲ្យគេស្អប់គ្រប់គ្នាទៅដល់ពេលសុកអានក៏សួរថាមើលបានពូលុយមានអីតវ៉ាដែរបានពូលុយគាត់អត់មាត់អញនៅក្នុងចិត្តថាបើឲ្យតែចាក់ឲ្យតែចាក់ទៅអត់មានណាអត់មានសលេងអញថាមើលមកពូលុយមិនដបងគាត់អីហេចាក់នៅក្នុងចិត្តណាថាបើឲ្យតែចាក់អញថាមិនដបងមិនក៏មានចាក់មានដែរថាតើឯងច្បាស់ជានិយាយហើយអានឹងគេហៅហេតុផលយល់ទេអញប្រុងភាសាលោកអញចេះហេតុផលយល់ទេមានណាហេតុចាក់ណារួចខ្លួនអញទៅហ៊ានយកទៅបំលំរដ្ឋមន្ត្រីផងមកកណោមានណាហេតុចាក់យល់ទេអានឹងជាហេតុផលហេតុផលធំជាងផោតាងទៀតមិនឥឡូវគេហៅថាផោតាងផោតាងគេបំលំងាប់ពេញស្រុកខ្មែរផោតាងតាំងពីយួនចូលស្រុកខ្មែរហ្នឹងវាបំលំផោតាងអស់លីងយល់ទេគឺហើយចិត្តគិតហេតុផលល្អអត់យល់ទេតឡាកាឥឡូវហ្នឹងគឺរត់តែផោតាងគឺហ្គេមលោកឯងដល់វគ្គហ្នឹងគឺហើយចិត្តគិតហេតុផលល្អអត់យល់ទេច្បាប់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 ប៉ុន្តែហេតុផលច្បាប់គេធ្វើដើម្បីការពារប្រជាពលរដ្ឋច្បាប់ឈួតអីអញ្ចឹងយល់ទេជិះជាន់តែប្រជាពលរដ្ឋយល់ទេអានឹងហេតុផលហេតុផលធំជាងផោតាងទៀតប៉ុន្តែក្នុងវគ្គហ្នឹងគឺហែងអត់ចេះគិតហេតុផលត្រាក់រួចហ្គេមហ្នឹងហ្គេមគិតហេតុផលយល់ហើយយូនឯងចង់ធ្វើម៉េចក៏ដោយអញដឹងដែរល្បិចហែងយល់ហើយអាហ្នឹងគឺថាវិញ្ញាណណាចេះគិតហេតុផលមានបញ្ញាទៅលើអាណាអត់មានបញ្ញាទៅកោគិតតែផោតាងផោតាងផោតាងលពលយោផោតាងសុកខ្មែរឥឡូវគេធ្វើបានកណោយល់ហើយវគ្គហ្នឹងគឺវគ្គផោតាងហ្នឹងគឺអត់មានវគ្គហេតុផលទេវគ្គផោតាងផោតាងឡើងអត់ដីអស់ទ្រីឡើងពេញស្រុកពេញភូមិយល់ផោតាងផោតាងគេអ្នកធំគឺគេមានផោតាងគ្រប់គ្រាន់ហើយយើងអ្នកតូចអាត្រង់អារបស់យើងមែនតែនបានអីផោតាងបិណ្ឌហេតុផលមើលបំចាញ់យើងគេអត់ស្ដាប់ហេតុផលទេតឡាការគេថាផោតាងផោតាងតែតែអញវិញស្ដាប់ហេតុផលយល់ហើយហេតុផលហ្គេមនេះជាហ្គេមគិតហេតុផលហើយចោទថានេះអបិនុLDP វាចេញពី LDP ទៅទៅជាមួយអនិកវ័នវាចោទអញ3ចំណុចទី1ថាអញអួតថាខ្លួនឯងជាព្រមរសាលោកអត់មានហេតុផលគំពីពាក្យអញពាក្យវាតែថាអញនឹងអួតទី2ខំវាស្នានឹងគិតតែពាក្យអួតហើយពាក្យតាណាថាអញអួតយល់ទេពាក្យតាណា
ព្រំរសាលោកហ្នឹងព្រំបើព្រំរសាលោកចុះបើមិនមែនអញថាម៉េចបើមិនមែនអាងប់ហែងចាំតើអញចាំតើអញឃើញអញឈានឃើញអញឈានចប់ហ่ะយល់ទេហ្គេមគេលេងអញ្ចឹងអាណាចក្រគិតហើយផលបានមើលឃើញឈានហែងចាំមើលឃើញឈានតែងប់ហ่ะយល់ទេគឺថាដឹងដល់ទ្វាភ្នែកអានោះដឹងដល់គិតយល់ហើយស្អប់ធေါ်ឲ្យយល់ទេមិនហើយដឹងថាអញព្រំរសាលោកអត់បើឲ្យស្ដាប់ធោះយល់ទៅដល់ពេលថ្ងៃទឹកលេងលោកមកដល់ហើយមានផ្លូវអារម្មណ៍ត្រូវសមាធិរស់អ្នកមានបនមករែងយថាសត្វមានសិលយល់ទេហើយបើមានសិលដូចហែងគិតនោះមានសិលថាគាត់ធ្លាប់រាប់បាតលោកគាត់ធ្លាប់រក្សាសិលហែងទៅរែងយ៉ាងម៉េចហែងគិតមើលរែងយ៉ាងម៉េចដាសួរយាយឯងធ្លាប់បើរាប់បាតលោកអត់អញ្ចឹងមកឈួតថារែងមិនកើតហើយគិតហេតុផលយល់ទេគឺថាបយលហេតុផលហ្នឹងហើយបើសត្វមានសិលវិញ្ញាណវិលត្រូវមាក់ហើយវិញ្ញាណវិលត្រូវមាក់គិតហេតុផលចេញហើយគិតហេតុផលដល់ធោះយល់ហើយអើហ្នឹងហើយជាវិធីដែលអ្នកមានបនរែងយកសត្វមានសិលហ្នឹងយល់ហើយប៉ុន្តែហែងមិនចេះសោះផលងប់ទៅហែងគិតថាអញហ្នឹងអួតអួតមិនបើអញព្រំសារលោកមែនអញថាម៉េចគ្រាន់តែហែងស្ដាប់ធន់ណាហែងគិតដឹងបាត់ហើយធម៌បដិចសម្ពុបានអណាបោះស្រ័យបានឥឡូវអរិយសច្ចៈទី1ឥឡូវហែងដែរលើពួកវានិយាយមានរាប់អរិយសច្ចៈទី1ទី2ទី3ទី4រាប់អញ្ចឹងប៉ុន្តែអញវិញថាអត់អញ្ចឹងទេអរិយសច្ចៈទី1ជាធម៌ដែលត្រូវគិតឲ្យឃើញថាលោកីយ៍ទៅទេហើយយើងពាល់ត្រូវថាលោកីយ៍គ្មានអីជាប់ជាពាក់ទេបានវិញ្ញាណវិលត្រូវមាក់ជាហេតុដែលនាំឲ្យវិញ្ញាណវិលត្រូវមាក់នេះអរិយសច្ចៈទី1សំខាន់ណាស់រហូតដល់ព្រះពុទ្ធហៅអរិយសច្ចៈមិនហៅសច្ចៈហៅអរិយសច្ចៈមានន័យថាជាលក្ខខណ្ឌដាច់ណាប់ដែលត្រូវគិតឲ្យឃើញលោកីយ៍ទៅទេហើយអញមិនលុយប៉ុណ្ណឹងអញភ្លើអញនៅថាលោកីយ៍ទៅទេយល់ទេជាលក្ខខណ្ឌដាច់ណាប់ដែលត្រូវគិតឲ្យយល់ថាលោកីយ៍ទៅទេលោកីយ៍ជាហ្គេមគ្មានអីត្រូវជាប់ជាពាក់នឹងលោកីយ៍ទេយល់ទេអានឹងបានវិញ្ញាណវិលត្រូវមាក់ភាសាវេទនាឡើងទៅគិតយល់ទេបើមិនអញ្ចឹងទេបើមិនពាល់ទៅអរិយសច្ចៈទី1ទេលោកីយ៍ពិតភ្លាមគឺថាវិញ្ញាណវិលខំមាក់ញ័យអត់ហេតុផលយល់ទេមិនវិញ្ញាណទេបើវិញ្ញាណគិតហេតុផលបានណាយល់ទេវិញ្ញាណត្រូវគិតហេតុផលវិញ្ញាណដឹងដល់គិតហេតុផលហេតុផលមានតម្លៃលើសភ័ស្តុតាងទៀតយល់ទេអផតាងហ្នឹងហេតុផលហ្នឹងគឺជាផតាងសំខាន់យល់ទេដូចអញនិយាយមិញអញ្ចឹងថាតលុយអានេះស្ដាប់កសែតមើលហើយតលុយគាត់អស់ស្ដាប់អើអាហ្នឹងជាផតាងជាហេតុផលបញ្ជាក់ឲ្យឃើញថាតលុយឯងនិយាយមែនបានមិនហ៊ានស្ដាប់យល់ទេអត់ស្ដាប់មែនចាញ់អញទៅរដ្ឋមន្ត្រីដល់9នាក់ឯងគិតណាអញហ៊ានដាក់កសែតនៅមុខគេថាទេបើអញនឹកឃើញថាបើគេចាក់គាត់តលុយលាក់លើអាឡាលើនោះតលុយឡើងមុខស្លេកឡាលើសុកអានគាត់ថាតលុយឥឡូវគិតអត់មិននេះកសែតនេះចាក់មិនចាក់តលុយគាត់នៅស្ងៀមអត់ចាក់អញឈ្នះបន្តាមប៉ិតអត់ផងកសែតនឹងអត់ថតផងអញភ្លេចថតកាលនោះមានទូអឺមានអាឡែងទូសាប់ឯណាថតស្រួលបួលយូរហើយតើមានកសែតនោះអឺអាឡែងប្រាប់ថនដល់ខ្ចីគេមកបានទៀតនោះមិនស្រួលទេ1200ជាងនោះមានលុយណាតេញយល់ទេ
អត់បានថតផងប៉ិនពលុយគាត់និយាយមែនគាត់មិនហ៊ានចាក់គាត់និយាយប្រាប់ខ្ញុំថាអើយវាស្រាអើយអាប្រមាណអ្នកនោះណាខ្ញុំហ្វ្រូតហើយខ្ញុំសញ្ញេបិចក្ហមលើกระดาษធ្វើกระดาษកូពីกระดาษកិច្ចការវាហ្នឹងណាឲ្យតែខ្ញុំសញ្ញេហើយគឺគ្មាននរណាអាចជាប់បានទេដល់ពេលចេញរេស្តាមកនឹងជាប់ដល់ពេលខ្ញុំទៅរករឿងហើយគេថាអូវាស្រាឯងក្មួយឯងសុកអានក្រដាស់ក្មួយឯងមានភ័ស្តុតាងអីដែលបញ្ជាក់ឲ្យឃើញថាគេហ្នឹងណាគេហ្វ្រូតហើយហើយឥឡូវនៅជាប់ទៀតខ្ញុំថាពូលុយនិយាយដល់ពេលក្រសួងវ៉ាន់ពូលុយលោកឯងមាននិយាយដែរគាត់ថាគាត់អត់និយាយទេហើយដល់ធ្វើម៉េចអញដាក់ខ្សែនឹងភ្លុកពូលុយខ្ញុំមិនចង់ថតទេប៉ិនខ្ញុំដឹងថាពូឯងគេសម្លុតពូឯងអត់ឲ្យនិយាយទេដល់ពេលអញ្ចឹងខ្ញុំត្រូវតែថតសម្លេងនឹងទុកឥឡូវពូអញ្ចាក់ស្ដាប់ទាំងអស់គ្នាទៅសម្លេងពូលុយគេអត់គេចាក់ដល់ពេលសុកអានក៏សួរម៉េចបានពូលុយក៏ថាម៉េចឥឡូវបានពូលុយអញថាម៉េចចាក់ឲ្យអត់ពូលុយអត់មានអត់បានឈ្នះអានហ្នឹងហើយហេតុផលជាផោះតាំងយល់ទេអានហ្នឹងជាគិតហេតុផលយល់ទេហើយចោតអញថាព្រមរសាលោកថាអញអួតខ្លួនថាព្រមរសាលោកហើយចោតទៅមកអត់មានហេតុផលទេយល់ទេថាអញអួតសុទ្ធតែខ្លួនឯងហ្នឹងអីណាគ្មានណាដូចអីណាខ្លាំងខ្លាហើយចោតទៅទេអត់មានផោះតាំងអញ្ចឹងអត់មានហេតុផលជាផោះតាំងអញ្ចឹងហើយមើលអញថាអានិកវ័នជើងចេះអញបញ្យលហេតុផលឡោតអវិជ្ជាអកនិកវ័នវាថាអំពើល្អជាអវិជ្ជាស្អីវាជាអវិជ្ជាស្អីអានេះជាអវិជ្ជាអវិជ្ជាតែមួយទេយូសុបអានដឹកយូសុបណាយល់ទេហើយលេខអវិជ្ជាអំពើល្អជាអវិជ្ជាអានេះជាអវិជ្ជាអានោះជាអវិជ្ជាអូយអវិជ្ជាច្រើនម៉េះនេះអញប្រាប់អញ្ចឹងផោះតាងនេះហេតុផលនេះជាផោះតាងអាគ្រូឯងអានេះកវនវាលប់អញ្ចឹងហើយប្រពុតលោកសម្ដែងថាម៉េចអាលប់ហើយមានអ្នកទៅគាំទ្រអាឡាប់អានឹងចន់រក់ដូចកិធៈប្រកើយល្ងងណាស់វាអត់ចេះបោកហេតុផលគាំទ្រអាខ្ជាហ្នឹងលប់ទាំងអស់យល់ទេថាសម័យអ្នកមានបនមកនេះក៏រែងយកតសັດមានសិលសັດដែលមានសិលគឺសັດដែលវិញ្ញាណវិលត្រូវមាក់ដឹងដោយកិតហេតុផលយល់ទេគឺបើហែងស្ដាប់ទៅនឹងតន់បើហែងស្ដាប់មិនតន់អញចិត្តឈានហើយណាហើយជេរអញជេរទៅជេរបានប្រហែលថ្ងៃទៀតអញថាយូរបំផុតតែជេរបាន2ខែទៀតចុះជេរទៅហែងអញថាទឹកលិចលោកមកដល់ឥឡូវ2ឆ្នាំចិត្ត2ឆ្នាំហើយហើយជេរអញរាល់ថ្ងៃតាកុំឃើញប៉ាំងអីឯងតាទៅអញ្ចឹងជេរ2ខែទៀតទៅមុននឹងទឹកលិចលោកមកដល់យល់ហើយឯងស្អំយំយល់ទេទឹកលិចលោកមកដល់ចាំមើលបងអញឈ្នះហើយទាំងអស់អញប្រាប់ហើយយូរហើយអញថាអញមិនលេងទេអាហ្គេមទូចទូចឈ្នះត្រូវ1ទុយអញលេងទេអញឈ្នះម្ដងមកក្នុងលោកយល់ទេអញថាទឹកលេចលោកអញចាំមើលគ្មានអាណាថាទេអញថាតែឯងដល់ពេលចាំមើលអញឈ្នះអត់ហើយជេរអញជេរតែឥឡូវចាំ2ខែ1ខែទៀតអញដឹងខែ1ខែទេមិនដឹងទេប្រហែលមិនស្រួលប្រហែលជាកន្លះខែទៀតហ្នឹងយ៉ាពេញបោខែក្រោយអីមិនដឹងបានមើលទៅប្រហែលអញអាចបានព្រោះអញធ្វើកន្លែងយាយធន់នៅក្នុងតោះអញបានអង្គុយឲ្យកន្លែងនឹងសិនណាមិនទាន់បានអង្គុយផងថាសភាពត្រូវថាស្អីបន្តិចក៏ត្រូវដែរកម្មរៀបចំមនុស្សរៀបចំបានដោយកម្មរៀបចំទេហើយមើលដំណងទឹក
ដងទឹកក្នុងចកាដូចជា5 10ជាង5 10ថាជីកទៅកន្លែងទាំងអស់គួយផ្លូវខ្នល់អញ្ចឹងណាហើយមកខាងមកខាងចោលកដាលជាចោលកដាលហើយខ្នល់ហើយហើយបន្ទាប់ពីហ្នឹងទៅសាលារៀនបើបើស្ទង់គឺគេរាវរត់ទឹកគេរាវរត់ទឹកបើមិនស្រួលចាំកណ្ដាលខ្នល់បើមិនស្រួលចាំសាលារៀនរាវទៅចាំអាប្រឡោះប៉ុណ្ណឹងភ្លុកនឹងបញ្ញការរាវតារាកុំឃើញដាក់ដល់ភ្លុកនឹងម្ដងបីចាំតែកន្លែងហ្នឹងយីម្លងគ្នារាប់រយម៉ែត្រម្លងទៅត្រូវទៀតត្រូវទៅថាត្រូវរហូតថាកាប់រៀបចំត្រូវណាស់ហើយមើលសភាពអ្នកមានបុណ្យមកត្រូវត្រូវណាស់គឺត្រូវបងថាអាហ្នឹងគាត់រឿងតូចផងនៅរឿងធំច្រើនណាស់បើចេះអញ្ចឹងអញមានរឿងហ៎ធ្វើយោបាយយូរហើយក្នុងរបបផ្ដាច់ការប្រមូលផ្ដុំអំណាចហ៎ប៉ុន្តែហើយឃើញអញមករហូតហ៎ឥឡូវប្រហែលមិនកតែវ៉ែហ្នឹងហើយស្គាល់មិនកតែវ៉ែមន់ណាវាកាត់ជំងឺវាកាត់ជំងឺអត់ងាប់កាត់ជំងឺពីរដងអត់ងាប់គេងាប់អស់ហើយសុកភូមិអាមន់មួយហ្នឹងក៏តែវ៉ែដល់ពេលជំងឺមកលើក្រោយអាជំងឺស្អីក៏លែងងាប់ដែរវាកតែវ៉ែអញរងងាយផែមន់កតែវ៉ែហ្នឹងនិយាយអស់ណាអីដែរអូលោកសង្ឃអីនិយាយគេមិនយកចិត្តទុកដាក់ផងមន់កតែវ៉ែគេលែងគិតដល់ទឹកលេចលោកមកដឹងថាអូអ្នកមានបនមែនដល់ពេលនោះងាប់ងាប់ក្រោយជាង2ឆ្នាំហើយអាចិត2ឆ្នាំហើយណាអញខំប្រឹងពយល់ធัวចំក្រោយបំផុតមុនអញដាក់គោលការណ៍របស់ LDP 3ពយល់នយោបាយ1ទី2សិលធម៌សង្គមទី3កិច្ចបដិបត្តិធัวឥឡូវកិច្ចបដិបត្តិធัวហែងមិនក៏ថាអញខុសពីមុនឃើញកិច្ចបដិបត្តិធัวនឹងចំក្រោយគេបំផុតអីឥឡូវចុងក្រោយនេះហៅថាអញឈួតឈួតហើយគិតមើលសម្ដីអញមើលឈួតហ៎សម្ដីវាឈួតអញ្ចឹងហើយថាអត់មានភ័ស្តុតាងចុះអត់មានហេតុផលចុះថាអញឈួតថាអញសរសៃប្រសាទអូសម្ដីអ្នកសរសៃប្រសាទអញ្ចឹងហើយធ្វើតែបន្តិចអត់ដឹងហ៎ហើយសរសៃប្រសាទទេឈួតទេបានថាអញឈួតថាអញជាឈួតមានហេតុឈួតអានោះហេតុផលយល់ជាភ័ស្តុតាងហេតុផលហ្នឹងគឺជាភ័ស្តុតាងមុននឹងអញសន្និដ្ឋានស្អីមួយអញសិតតែឲ្យហេតុផលដែលជាពោះតាអានេះហើយជាលក្ខណៈរបស់ព្រំរក្សាលោកជាលក្ខណៈរបស់អ្នកមានមុននិយាយអីគឺត្រូវតែគ្រប់ត្រដោយពោះតាគឺហេតុផលយល់ទេតោះសិមិញមិនទាន់ឆ្នោតឯងហ្នឹងស្អីមកទៀត